ខ្ញុំនៅភូមិព្រែកភូមិវិហារសួរត្បូងឃុំវិហារសួរស្រុកសេចក្តាខេត្តកណ្ដាលនាងខ្ញុំឈ្មោះគុជលឹមខេងបានប្រើថ្នាំហ្វ័រមិចស្រីនេះប្រកែណាស់ខ្ញុំត្បូងខ្ញុំឈឺចុះពីកម្មចដើមកសែកអុយអុយមកកម្មអុយមកកម្មអុយរួចចុកចុកឯចុកស្រឡាក់ជើងចុកស្រឡាក់ដៃទាំងអស់ក្បាលគូឈឺដែរក្បាលសគីទៀតក្បាលហើយដល់ពេលអញ្ចឹងនឹងហួយកកទៀតហួយកកខ្ញុំទៅសួរប៉ែតប៉ែតថាខ្ញុំនឹងឈឺកាពះដល់ពេលខ្ញុំផឹកថ្នាំកាពះទៅធូរអញ្ចឹងទៅមកវិញធូរអញ្ចឹងទៅមកវិញចាតបប្រមល់ក្នុងខ្លួនណាស់ធ្វើធ្វើប្រាក់ដេកធ្វើការធ្វើការអត់បានយូរទេធ្វើធ្វើរត់មកប្រាក់ដេកមួយកកហួយកកនឹងហួយមែនតើណាហួយថ្នាក់ចង្វាច់កកយ៉ាងម៉េចក៏នៅនងឲ្យផឹកផងហួផងផឹកអីថាងាកវល់ងាកវល់កោខ្យល់អត់ឈប់ទេងាកកោងាកកោកូនចៅងាកកោរហូតដល់ពេលស្រាប់តែហួយថ្ងៃមួយហ្នឹងស្រាប់តែមិត្តភ័ក្តិប្តីខ្ញុំហ្នឹងគាត់នាំក្រុមហ៊ុននឹងមកផ្ទះខ្ញុំនឹងខ្ញុំអត់ជឿទៀតខ្ញុំចង់ឲ្យគេដាក់ឯណាផ្ទះប្រធានភូមិណានោះទេខ្ញុំអត់ឲ្យចូលផ្ទះឲ្យខ្ញុំខ្លាចមើលភើខ្ញុំរួចដល់អញ្ចឹងខ្ញុំចេះរភ័យគេអត់គេថាងលៀបសាលៀបសាអើលៀបសាមើលស្រាប់តែធូរបានប្រហែលជាមួយអាទិត្យខ្ញុំធូរហ្មងលៀបប្រហែលជាបាន3ថ្ងៃធូរទុកអត់លើដើមធូរទុកខ្ញុំហៅវល់បន្តិចហៅក្អួតបន្តិចងាក់ល្ងើងាក់ល្ងើដល់ទៅខ្ញុំជឿតាមស្ដាប់តាមគ្រូពយលនោះទៅខ្ញុំចេះទៅលៀបថែមលៀបស្រាប់ទៅធូបាន4 10ថ្ងៃហ្នឹងហើយលៀបកន្លែងដៃឆ្វេងមុនលៀបដៃឆ្វេងមុនអញ្ចឹងលៀបប្រជាអញ្ចឹងនេះលោកាយើងដើរអញ្ចេះយើងលៀបប្រជាអញ្ចេះវិញតែហ្នឹងក៏អញ្ចឹងកកហ្នឹងក៏អញ្ចឹងដៃខាងស្ដាំដូចគ្នាទាំងអស់ជើងអញ្ចឹងលៀបប្រជាទាំងអស់ជកេះឡើងលើទាំងអស់និយាយទៅគឺប្រជាទាំងអស់លៀបតណាក៏ប្រជាដែរលៀប3ថ្ងៃលៀបថ្ងៃទី1លៀបភ្លាមដឹងភ្លាមដឹងស្អកកោភ្លាមចាស្អកកោហើយខ្ញុំគេឲ្យខ្ញុំផឹកទឹកឲ្យឆ្អែតផឹកមិនសេកក៏ឲ្យដឹងទៅផឹកដល់ពេលអញ្ចឹងរួចទៅដល់ពេលអញ្ចឹងបានជារយៈពេលមួយអាទិត្យខ្ញុំធូរហ្នឹងដើរលែងឈឺលែងអីត្មងលែងដើរតិចតបតិចតបដើរទួងលះលះខ្ញុំនិយាយទៅខ្ញុំនិយាយប្រាប់គេអញ្ចឹងខ្ញុំថាខ្ញុំដើរលោះលះដូចយើងនៅក្មេងអាយុហាក់ខ្ទង់40អីអញ្ចឹងហើយខ្ញុំអាយុជាង5ហ្នឹងដល់ពេលវាមានកម្លាំងបេះដូងយើងអីក៏លែងញយតិចតិចលោកមុនណាខ្ញុំមកគ្រាន់តែឮតែគេនិយាយថាកោកកីកោហឺអីណាញយតិចតិចអីផ្ទះហ្នឹងញយសំបីតែនិយាយកោហឺឮក៏ញយឥឡូវលែងញយអត់ញយទេបេះដូងខ្ញុំនឹងស្កល់ហ្មងមែនខ្ញុំនិយាយអត់ផើនិយាយការពិតលើឈាមកោបាត់លើឈាមកោបាត់រួយកកចុកចាប់ដៃជើងបាត់ទាំងអស់ចាដកនិយាយទៅក្នុងខ្លួនខ្ញុំនឹងដូចដកពឹសអញ្ចឹងវាធ្លាប់តាធ្ងន់វាធ្លាប់តាធ្ងន់ដៃធ្ងន់ជើងឥឡូវស្រាលអស់ហើយដើរកូលាហាអីកូលាហាដែរបើនិយាយឲ្យដល់ទៅខ្ញុំថាឆ្នាំនឹងលើមកលៀបដូចដកពឹសអញ្ចឹងដូចដកពឹសចេញពីខ្លួនជើងអញ្ចឹងអានឹងខ្លួនខ្ញុំផ្ទាល់ខ្ញុំនិយាយប្រហែលប្រហែលខែដែរឥឡូវហ្នឹងខ្ញុំប្រើរយៈពេលអស់ជាង3ខែអស់ជាង3ខែតែខ្ញុំប្រើអស់3ខ្លងហ្នឹងចា3ខ្លងហ្នឹងចារួចតបៅវិញនិយាយពីតបៅវិញតបៅគឺមុនដំបូងលៀបទៅហត់លើដើមហត់ទៅចាញ់ហត់ខ្លាំង
ស្រាប់តែអស់ពីចាញ់ងាត់ខ្លាំងអាលៀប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 បាត់សូនសាច់ជើងឡើងឡូងមុនអីមុនក៏បាត់ជួមក៏បាត់និយាយឆ្នាំនឹងនិយាយទៅទៅមកចប់បណ្ដោយបានខ្ញុំចាដៃជើងយើងរៀងហើមហើមហ្នឹងលៀបទៅស្រក់អស់លីងចាខ្ញុំខ្ញុំចង់ប្រាប់ថាមានរបស់ចាខ្ញុំចង់និយាយថាខ្ញុំបានប្រើឆ្នាំនឹងមានប្រសិទ្ធភាពល្អអញ្ចឹងខ្ញុំចង់ប្រាប់ប្រជាពលរដ្ឋនៅក្នុងប្រទេសយើងនិយាយទៅនៅលើពិភពលោកត្មងទៅឲ្យដឹងថាឆ្នាំនេះវាពិតប្រាកដថាជា 100% ខ្ញុំអត់មាននិយាយថាតាមអ្នកណាបច្ចេកអីខ្ញុំនិយាយតាមចិត្តខ្ញុំចង់ថាជាខ្លួនឯងខ្ញុំនិយាយខ្លួនឯងជាមិនខ្ញុំលៀបទៅដឹងមិនខ្ញុំនិយាយអញ្ចឹងបើចង់ដឹងការពិតតែមកលេខ010គត306គត309គតចាបើចង់ដឹងឲ្យច្បាស់ថាបច្ចៈពីរឿងឆ្នាំហ្នឹងតែមកលេខ010គត306គត309គតចាតែមកជួបប្តីខ្ញុំហើយរីករាយនឹងប្រាប់ទៅដល់បងប្អូនទេចាខ្ញុំដឹងតែទទួលស្វាគមន៍រហូតចាចាប្រាប់តាមការពិតបាទអរគុណច្រើនជឿទៅមិនខុសទេមិនមែនចេះយកមកនិយាយលេងសើចបាក់អត់ចេះតែនិយាយលេងសើចទេនិយាយការពិតអឺខ្ញុំធ្វើការអត់កើតទេធ្វើការអត់កើតដល់ពេលឥឡូវខ្ញុំធ្វើការកើតណាខ្ញុំបដោះស្ដាច់មួយថ្ងៃ100គីឡូជាងខ្ញុំធ្វើកើតលើមុនធ្វើអត់កើតទេធ្វើដេកធ្វើដេកធ្វើធ្វើអត់មិនប្រាក់ដេកធ្វើធ្វើអត់មិនប្រាក់ដេកងាយវល់ងាយវល់ចាលើឆ្នាំអស់មកជាឆ្នាំចឹងទៅតាំងមកទៀតហ៎ឈឺចឹងទៀតហ៎ទៅជាឆ្នាំដាក់នឹងខ្លួនរហូតភ័យខ្លាចវាឈឺយប់លប់អីដល់ឡើយគ្មានកឹតអីទេលែងលៀបតានឹងខ្ញុំលៀបតានឹងចាយូយូមិនដឹងខ្ញុំលៀបមួយថ្ងៃពីរដងឥឡូវខ្ញុំលៀបតែមួយថ្ងៃម្ដងទេចាហើយនឹងលៀបហើយផឹកទឹកឲ្យច្រើនហើយមុជក៏ច្រើនដែរមុជឲ្យច្រើនមួយចាំមួយថ្ងៃបើបានមានតនេមួយឲ្យបាន4ដងអីទៅគឺហិតទៅស្រួលខ្លួនញោមនឹងចាញ់មកគឺស្រួលខ្លួនត្មងសាច់អីដៃឡើងឡងអស់គ្មានកកែងកខាន់ដូចមុនទៀតទេចា